ស្រូវពូជរបស់រាជរដ្ឋាភិបាលកម្ពុជាតាមរយៈគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយត្រូវបានរដ្ឋបាលខេត្តពោធិ៍សាត់ចែកជូនដល់កសិកររងគ្រោះដោយរាំងស្ងួតសម្រាប់ស្ដារឡើងវិញចំនួន511គ្រួសារនៅភូមិនិគមលើភូមិស្វាយដូនកែវភូមិកំពតអាងនិងភូមិកំប៉ាងឃុំស្វាយដូនកែវស្រុកបាកាននាថ្ងៃទី22ខែតុលាឆ្នាំ2019នៅវិទ្យាល័យអូតាប៉ោងលោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបាកានបានឲ្យដឹងថាគិតត្រឹមពាក់កណ្ដាលខែតុលាឆ្នាំ2019នេះការងារបង្កបង្កើនផលសម្រេចបាន400,000ហិកតាស្មើនឹង 103 កណ្ដក់សញ្ញា 3% លើផែនការចំនួន 38,916 ហិកតាក្នុងរដូវវស្សាកន្លងមកនេះស្រុកបាកានជួបនឹងគ្រោះធម្មជាតិជាអន្លើបណ្ដាលឲ្យខូចខាតស្រូវរបស់ប្រជាកសិករផ្នែកខាងក្រោមអស់7,714ហិកតាហើយដំណាំស្រូវមួយចំនួនទៀតផ្នែកខាងលើបានស្ដារឡើងវិញ 100% ដោយមានប្រព័ន្ធធារាសាស្ត្រដំណាក់អំពិលសម្រាប់ពេលនេះប្រជាកសិកររងគ្រោះដីរាំងស្ងួតក្នុងរដូវវស្សា4ភូមិក្នុងឃុំស្វាយដូនកៅចំនួន511គ្រួសារបានទទួលយកពូជស្រូវពីរាជរដ្ឋាភិបាលកម្ពុជាដោយក្នុងមួយគ្រួសារចំនួន100គីឡូក្រាមសម្រាប់ស្ដារឡើងវិញលើផ្ទៃដី1743ហិកតាឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដែលបានអញ្ជើញចូលរួមចុះចែកពូជស្រូវផ្ទាល់ទាំង4ភូមិក្នុងឃុំស្វាយដូនកៅស្រុកបាកានបានថ្លែងថាផ្ដើមចេញពីការគិតគូរដោះស្រាយនឹងយកចិត្តទុកដាក់ចំពោះសុខទុក្ខនិងស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋជាពិសេសប្រជាពលរដ្ឋដែលជួបការលំបាកខ្វះខាតដោយសារគ្រោះធម្មជាតិធ្វើឲ្យដំណាំស្រូវទទួលរងការខូចខាតដោយសាររាំងស្ងួតនោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាតាមរយៈគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានផ្ដល់ពូជស្រូវជូនដល់បងប្អូនប្រជាពលរដ្ឋណាដែលមានលទ្ធភាពស្ដារឡើងវិញគ្រប់ទីកន្លែងទូទាំងប្រទេសជាក់ស្ដែងថ្ងៃនេះប្រជាពលរដ្ឋ4ភូមិចំនួន511គ្រួសារក្នុងឃុំស្វាយដូនកៅស្រុកបាកានបានទទួលយកស្រូវពូជដោយក្នុងមួយគ្រួសារចំនួន100គីឡូក្រាមសម្រាប់ផ្ទៃដីស្ដារឡើងវិញនៅចុងរដូវចំនួន1743ហិកតាឯកឧត្តមបានថ្លែងទៀតថាគឺមានតែការអនុវត្តបែបនេះទេទើបធ្វើឲ្យជីវភាពរបស់បងប្អូនប្រជាកសិកររួចផុតពីភាពក្រីក្រហេតុនេះក្នុងនាមគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងរដ្ឋបាលខេត្តសូមអំពាវនាវដល់ប្រជាកសិករយកពូជស្រូវទាំងនេះធ្វើការសាបព្រោះឲ្យបានគ្រប់តំបន់គោលដៅនិងក្រុមគ្រួសារសម្ដៅធ្វើយ៉ាងណាឲ្យជីវភាពរបស់បងប្អូនកាន់តែធូរធារមួយកម្រិតទៀតសូមបញ្ជាក់ថានៅថ្ងៃដដែលនោះឯកឧត្តមអភិបាលខេត្តនិងក្រុមការងារបានចុះពិនិត្យស្ថានភាពការប្រមូលផលស្រូវរដូវវស្សានិងប្រព័ន្ធស្រោចស្រពប្រឡាយមេដំណាក់អំពិលក្នុងភូមិសាស្ត្រប៉ែកខាងលើរបស់ស្រុកបាកាននិងចុះដោះស្រាយជូនប្រជាពលរដ្ឋដែលទទួលការប៉ះពាល់នៅត្រង់ចំណុចបឹងស្ដុកឃុំផ្ទះរុងស្រុកតាឡូសែនជ័យដោយការដ្ឋានសាងសង់ប្រឡាយដំណាក់ឈើក្រំក្នុងខណៈនោះឯកឧត្តមបានស្នើឲ្យមន្ត្រីធនធានទឹកនិងឧតុនិយមខេត្តរដ្ឋបាលស្រុកតាឡូសានជ័យនិងអ្នកម៉ៅការការដ្ឋានសហការគ្នាជួយសម្រួលដោះទឹកចេញពីតំបន់នេះដើម្បីកុំឲ្យខូចខាតផលដំណាំរបស់ប្រជាជនយើង។